ខ្ញុំបាទសវិតសូមគោរពជម្រាបសួរតដល់អតិថិជនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញនូវក្បាច់មួយដែលអស្ចារ្យមែនទែនសម្រាប់លោកអ្នកដែលពេញចិត្តជាមួយនឹងក្បាច់នេះគឺក្បាច់ Silent Hand ឈ្មោះក៏បើដែរបាទ Silent Hand នេះគឺជាក្បាច់មួយដែលអស្ចារ្យក្បាច់នេះគឺយើងតាក់ទងជាមួយនឹង 3 ក្បាច់បញ្ចូលក្នុង 1 DVD តែម្ដងមានដូចជាក្បាច់ Bia Manipulation Bia គឺក្បាច់គៀបជប់ចេញ Bia ជប់ Bia ច្រើនក្បាច់ Ball Ball គឺលេងជាមួយនឹង Ball មួយទៀត គឺក្បាច់ដ៏អស្ចារ្យគឺលេងជាមួយនឹងផ្កាកុលាបជប់ជាងផ្កាកុលាបម្ដើមពីដើមបីដើមតែម្ដងអញ្ចឹងបើលោកអ្នកចាប់អារម្មណ៍ជាមួយនឹងក្បាច់ Silent Hand នេះគឺអញ្ជើញមកជឿទាំងអស់គ្នានៅហាងរបស់ខ្ញុំដែលអាចទំនាក់ទំនងតាមលីងទូរស័ព្ទនៅខាងក្រោមឬក៏ inbox សួរក្នុងเพจរបស់ខ្ញុំក៏បានដែរកុំឲ្យខាតពេលយូររីរីទស្សនាជាមួយនឹងការសម្ដែងជាមួយនឹងក្បាច់ Silent Hand ទាំងអស់គ្នា